Mà. Đã chấm nghe mày. Hay thọp chọ mạn đong à. បងមួយណាអ្នកឆោបបងពីណាអ្នកឆោបអូចំមុខជូនដៃដកអានឹងអ្នកឆោបហើយមួយណាអ្នកដប់បងមួយណាអ្នកដប់បងអ្នកដប់អូចំមុខអាយធ្លាប់ឆក់ម៉ានដងណាស្បងអញ្ចឹងជិះទៅហើយ